បងប្រុសវិញណាបងហើយដឹងមកទេកញ្ចក់របស់គាត់តកប់ខ្លាំងមែនតែនត្មងហើយអ្វីដែលសំខាន់ខ្លាំងបំផុតមិនត្រឹមតែកប់ទេគឺវាក្តោបចូលគ្នាត្មងហើយកញ្ចក់នេះបងហើយកម្រាស់ចង់3ទឹកណាបងអ្វីដែលសំខាន់មួយទៀតបងមិនត្រឹមតែកប់តិចក្រាញ់នឹងទេគឺគាត់មានអាមេរោគផ្សិតកញ្ចក់វាពួនសងំនៅក្រោមកញ្ចក់ជើងគាត់នឹងឯងហើយចាំមើលតែពេលយើងឆ្កឹះមកបងអើយតាំងដុំតាំងដុំត្មងកុំឃើញជើងប៉ុណ្ណឹងណាបងចាំមើលចេញមកណាម្ដងមកចំណិតម្ដងមកចំណិតព្រោះកញ្ចក់របស់គាត់នេះកាត់ទាំងអស់កាត់អត់ដាច់ទេព្រោះអីវាក្រាស់ខ្លាំងណាស់បងអើយអញ្ចឹងគឺកាត់សម្រាលសៀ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 ឲ្យគាត់បន្តិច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 ចឹងទៅរហូតដល់អស់ព្រោះបខំអត់បានទេបងប្រភេទនេះហ៎ចាហើយនេះឃើញទេកុំឃើញតែទូចតែខ្លួនកមួនពេញគូតបងហើយដូចខ្យងអញ្ចឹងណាបងចាអូយដល់កយនេះបងឆ្កឹះចេញមកសាត់ទាំងដុំទាំងដុំបដោយបងអើយបងណាខ្លះខ្វះសាច់ខ្វះអីចេញមានការនេះបងនេះបងចេញទឹកមកយោយបងហើយដល់កយនេះសតតាកតិកទីនៅក្នុងនឹងផងអាកញ្ចក់ពុកផុយនៅក្នុងនឹងផងអញ្ចឹងគឺត្រូវតែសម្អាតឲ្យគាត់ឲ្យបងឲ្យមួយទៀតណាបងកញ្ចក់របស់គាត់ហ្នឹងណាមិនត្រឹមតែកប់មកចំហៀងទេណាបងណាទាំងសងខាងត្មងបងឲ្យឃើញហីមេជើងតែមួយទេគឺស្មើនឹងគេ3 4នាក់អស់បងហើយចាកុំឆ្ងល់អសោះអត់មានឆ្ពិនភ្នែកទេណាបងណាមើលឲ្យតាន់ចានេះបងឲ្យឃើញហីឆ្កឹះឲ្យគាត់ម្ដងទិញម្ដងទិញចេញមកភ្លុចភ្លុចចឹងមកបងអើចាហើយគាត់ថាចេះអូនអើយតាមដានអូនឯងនោះហើយលឺសូថាអូនឯងនឹងមានអាសរោព្យាបាលផ្សិតកញ្ចក់នោះបងកើតតែផ្សិតកញ្ចក់នឹងយូរហើយមិនមែនអត់ឈឺណាអូនណាឈឺដែរតាឈឺលងអួលអួលអួលរហូតនឹងដឹងខ្លួនដែរតាប៉ុន្តែគាត់ថារកពេលមកតនបានហើយថ្ងៃនេះមកហើយហើយដោយដែលខ្ញុំបញ្ជាក់ប្រាប់ចឹងបងចាសម្រាប់បងណាដែលមានបញ្ហាផ្សិតកញ្ចក់កញ្ចក់ពុកភ័យគ្រាន់អត់លូតលាស់ឬក៏ប្រភេទកញ្ចក់តាក់ស៊ីកញ្ចក់ទុនដុះមកលហែងដុះមកបាក់បងអាចប្រើជាមួយនឹងសរោព្យាបាលកញ្ចក់បានបងចង់បានឆាចូលភ័យបងណាហើយមួយទៀតសម្រាប់បងបងដែលចង់បានជាមួយនឹងឈុតធ្វើកញ្ចក់ផ្ទាល់ខ្លួនសម្រាប់ធ្វើកញ្ចក់បងមានរាជាឈុតជាឈុតមានឈុតតូចឈុតធំអញ្ចឹងទៅបងចង់បានបងឆាចូលភ័យផ្ញើជូនបង25ខែត្រង់ហើយមើលមើលជាមួយជើងយើងវិញបងអើយដល់កហើយនេះបងចាកំពុងតាំងគៀកយកគៀកយយគាត់ហ្នឹងណាបងមកចំហៀងប៉ុណ្ណឹងបងជាមួយចំហៀងទី2ថាញាក់សាច់ត្រូវត្រូវបដ ாய் បងហើយអ្នកខ្លះទៀតបងអើយអាមើលខ្លួនឯងមិនអស់ចិត្តទេនេះឆ្លៀតទៅមែនសិនពួកម៉ាឆ្លៀតតែមានសិនមែនសិនប្តីអ្នកអ្នកខ្លះនៅចិត្តប្តីកេះបងបងមើលមានអញ្ចឹងទៀតមានណាបងព្រោះដោយសារភ្ញៀវខ្ញុំប្រាប់ខ្ញុំអញ្ចឹងគាត់ថាតាមដានមីអូនឯងឡើងចង់ហៀទាំងមាត់ហើយអូនអើយតែទៅហើមចង់ហៀដកផងខ្ញុំថាបងអាស្រួលបួនណាបងណាសម្រួលអារម្មណ៍ឲ្យមានដោយសារតែប្អូនធ្វើអញ្ចឹងអញ្ចឹងឯណាបងណាភ័យណាបងអត់មានអញ្ចឹងទេហើយបងអើយនេះឆ្កឹះឲ្យគាត់ហើយបងព្រោះបើឆ្កឹះមិនបងបើកតិកទីនៅក្នុងនឹងឯហ្នឹងហើយខ្ញុំប្រាប់មួយបងជើងអញ្ចឹងក្លិនណាខ្ញុំប្រាប់ទៅបងអើយព្រោះគាត់ថាអញ្ចឹងបើមិនឲ្យក្លិនយ៉ាងម៉េចអូនអើយពាក់តែស្រោមជើងនឹងពាក់តែបើជើងប៊ូបើជើងប៉ាតាធ្វើការនោះដល់ទៅពេលអញ្ចឹងដឹងស្រាប់ហើយបងណាខ្លះតែគាត់ពាក់អញ្ចឹងដឹងស្រាប់ហើយកញ្ចក់វាមានតលូតមកមុខអីបងវាលូតមុខមកតាគៀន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 ហ្នឹងធ្វើឲ្យគាត់តិចក្រាញ់អញ្ចឹងទៅហើយនេះវាមិនមែនដល់ថ្នាក់ត្រឹមតែគាត់តិចក្រាញ់វាទៅជាឡើងផ្សិតកញ្ចក់អញ្ចឹងហើយប្រភេទផ្សិតកញ្ចក់ហ្នឹងឯងបងដំបងកើតតែមួយឯណាបងបើយើងអត់ជាបាលបងហើយរៀលឆ្លងពីមរៀមមួយទៅមរៀមមួយអ្នកដែលធ្លាប់កើតគឺគាត់ដឹងហើយបងនេះចូលមកដល់មកចំហៀងជើងទៀតហើយបងណានោះមកកភ្លុសាច់នោះមកគាត់មកចំហៀងបងហើយមកចំហៀងនេះទៀតក៏មិនធម្មតាដែរបងចាមិនមែនលុំលុំអីបងអើយធ្វើលេងមកស្អាតហ្មងអត់មានថាអូយលក្ខណៈថាលឿនលឿនយកតលុយអីអត់ទេណាបងណាលះឲ្យបងមកស្អាតព្រោះអីមិនងាយទេខ្ញុំដឹងថាបងបងទាំងអស់គ្នារវល់ណាបងអញ្ជើញមកណាបងណាបងឆាតចូលផៃបងអូនតម្លាក់ location ជូន។